សួស្តីទាំងអស់គ្នាម្ដងទៀតវិលមកជួបគ្នាសាជាថ្មីនៅវីដេអូរៀនភាសាចិនញីប្រចាំថ្ងៃហើយនេះគឺជាវីដេអូទី55ដែលពួកយើងរៀនអំពីពាក្យនិងឃ្លាណាអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំមានតែ2ពាក្យទេជាមួយនឹងឃ្លាឧទាហរណ៍ចំនួនមួយចំនួនហើយអញ្ចឹងកុំឲ្យខាតពួកយើងចាប់ដើមតែម្ដងណាអញ្ចឹងពាក្យទី1ដែលខ្ញុំលើកមកបរៀនពួកយើងថ្ងៃនេះគឺពាក្យថាពួកយើងសិក្សាបែបនេះពួកយើងអានថាផពួកយើងប្រែថាខ្លាចផឬក៏ភ័យអូខេផពួកយើងអានថាផហើយយើងអាចនិយាយថាវ៉ាផកោវ៉ាផកោខ្ញុំខ្លាចឆ្កែវ៉ាផកោវ៉ាផកោវ៉ាផកោខ្ញុំខ្លាចឆ្កែវ៉ាផកោខ្ញុំខ្លាចឆ្កែអូខេឬក៏ខ្ញុំអាចនិយាយថាមកយើងអាចឃ្លាវែងតិចខ្ញុំដាក់វ៉ាជុងវិញពូថៃហៅសូអ៊ីអូផាថាមិន听不懂我中文不太好所以我怕他们听不懂我中文不太好所以我怕他们听不懂我中文不太好所以我怕他们听不懂ចឹងយើងអាចប្រែថាម៉េចភាសាចិនរបស់ខ្ញុំគឺមិនល្អមិនសូវល្អទេពូថៃមិនសូវល្អទេស្រួយវ៉ាផាថាមិនធីងពូដងអញ្ចឹងខ្ញុំខ្លាចគាត់ពួកគាត់ស្ដាប់អត់យល់ឬក៏អត់ចេះស្ដាប់វ៉ាចុងវិញពូថៃហៅស្រួយវ៉ាផាថាមិនធីងពូដងម្ដងទៀតណាវ៉ាចុងវិញពូថៃហៅស្រួយវ៉ាផាថាមិនធីងពូដងអូខេមួយទៀតខ្ញុំអាចឃ្លាឧទាហរណ៍មួយទៀតខ្ញុំដាក់ថា练说中文不要怕错练说中文不要怕错练说中文不要怕错มาลองเด็ด练说中文不要怕错练ปูยังแปลท้าฝึกหัดหัดเรียน练练说练说ปูยังแปลท้าเรียนนี่เย่หัดนี่เย่练说中文ปูยังแปลท้าเรียนนี่เย่จันหัดนี่เย่จันนะปูยาวผ้าชั่วปูยาวมันเต้าปูยาวมันเต้าผ้าคล้าชั่วขอปุยเอาผ้าชั่วมันเราคลายคอเตะจังเลียนซัวจ้วงเหมือนปุยเอาผ้าชั่วเรียนในเยเจนหรือก็ฮัดในเยเจนมันเราคลายคอเตะมันเราคลายคอเตะนะ
លៀនសួរចងវិញបើយកផាឈួរអូខេចឹងឃ្លាឧទាហរណ៍ខ្ញុំមានប៉ុណ្ណឹងសម្រាប់ពាក្យទី1ខ្ញុំឲ្យពាក្យទី2ពាក្យទី2គឺពាក្យផ្ទុយពីនឹងពាក្យផាគឺពាក្យការអូខេការខ្ញុំអាចសរសេរម្ដងទៀតការការពួកយើងប្រើតែហ៊ានណាហ៊ានការការការហ៊ានណាចឹងខ្ញុំឧទាហរណ៍ខ្ញុំដាក់វ៉ាវ៉ាន់សាំងវ៉ាវ៉ាន់សាំងពូកានវ៉ាវ៉ាន់សាំងពូកានអ៊ីកើយិន出门，我晚上不敢一个人出门。我晚上不敢一个人出门。我晚上，晚上不要连海洋白塔，不要就不敢。敢那个很，不敢那个很很。一个人，一个人个很叻。出门没那真高，出门真高，不对，那真高。门个特别出个真出门，别比那就那个真高。我晚上不敢一个人出门。我晚上不敢一个人出门。让听。我晚上不敢一个人出门。想被约门现在搞门的安定。OK， 那就列题目，你把列目点。想打他，我不敢。OK， 好嗨。我不敢跟他说。我不敢跟他说靠你来。因为他是老板。因为他是老板。他是老板。我不敢跟他说，因为他是老板。我不敢跟他说，因为他是老板。然后呢？我不敢跟他说，因为他是老板。不敢，我们先跟他说，你爷就没管的。我不敢跟他说，像我们先你爷就没管的。因为他是老板，老板比蛮能不用白他，头盖。老板，他是我的老板，管够几多盖朋友。ឡោបានថៅកែណាពីព្រោះតែគាត់គឺជាតកែយ៉ាងធំពេកយើងមិនហ៊ាននិយាយជាមួយខ្លាចរកខុសត្រូវអីចឹងណាវ៉ាពូកានកាន់ថាសួរអ៊ីនវ៉ៃថាឈឺឡោបានវ៉ាពូកានកាន់ថាសួរអ៊ីនវ៉ៃថាឈឺឡោបានអូខេខ្ញុំមិនហ៊ាននិយាយជាមួយគាត់ទេព្រោះឲ្យគាត់ជាតកែខ្លាចណាអូខេអញ្ចឹងយករំលឹកមកវិញតែម្ដងកុំឲ្យខាតទីមួយគឺផាផាពួកយើងខ្លាចតែខ្លាចផាវ៉ាផាកោវ៉ាផាកោ我怕高，慢点呢。我怕高，我中文不太好，所以我怕他们听不懂。我中文不太好，所以我怕他们听不懂。练说中文不要怕错，练说中文不要怕错。干，干。我晚上不敢一个人出门。我晚上不敢一个人出门。
我不敢跟他说，因为他是老板。我不敢跟他说，因为他是老板。OK, jangan sampai video ini harus perambu yang bisa pandang, harus yang cap cukup ini video ini harus perambu kita tiap. Okun.